សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបង្ហាញអំពីរបៀបនៃការកាត់ទៅទៀតទៅទៅទៅបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះឃើញថាការលូតលាស់របស់វាគឺល្អបាទកូនច្រើនគឺយើងមិនពេលដែលយើងដោផើងវាគឺយើងមិនបាច់ដកទាំងឫសទេគឺយើងកាត់អញ្ចឹងនេះឃើញថាលូតលាស់របស់វាបានល្អហើយបាទហើយវាមានកូនច្រើនឃើញណាកូនបានច្រើនណាស់ អញ្ចឹងយើងព្យាយាមធ្វើអញ្ចឹងទៅបាទហើយបើអញ្ចឹងវានេះវាចាប់ដើមមានកូនមួយហើយបាទអញ្ចឹងយើងកាត់ទុកអញ្ចឹងបាទនេះឃើញយើងទុកដើមទុកកូនវាអញ្ចឹងបាទនេះការលូតលាស់របស់វាបាទនេះមួយដែរនេះឃើញនេះគឺឃើញនេះចាប់ដើមមានកូនហើយនេះកូនបានមួយហ่ะ បាទអញ្ចឹងយើងព្យាយាមអញ្ចឹងទៅអានេះគឺកូនរបស់វាបានច្រើនបាទគោលរបស់វាយើងបានលុបដីហើយនេះឃើញអញ្ចឹងយើងអត់ខាទេយើងបំបាយបានបានដល់ដល់ដាក់ផែនថ្មីហើយកូនរបស់វាគឺយើងអត់ខាទេបាទនេះកូនចាប់បានល្អនេះបាទកូនវាបានច្រើនបាទអរគុណសម្រាប់ការទស្សនាកុំភ្លេចSubscribe ផងបាទអរគុណជម្រាបលាបាយបាយ